ពាក់ព័ន្ធនឹងរឿងអេតស្រីបានបកក្បាលបានប្រុសបានបកក្បាលបានអត់ទេអានេះជំនឿរឿងខ្លួនដូចវត្តហ្នឹងអត់មានស្រីណាបកក្បាលមានប្រុសប្រុសអញ្ចឹងវត្តគេទៀតមានស្រីបកក្បាលហើយទៅគេយកស្រីដែរអាហ្នឹងវាអញ្ចឹងវាពាក់ព័ន្ធអញ្ចឹងទេមិនថាអត់ទៅលើជំនឿនេះលើជំនឿនោះអត់ទេហ្នឹងហើយពីដើមគេតាខ្ញុំបកក្បាលទូនិយាយពីក្បាច់គាត់អស់ចាបានមកកូនចៅឡើយលឿនអត់មានអំណាចចេះដោយគាត់និយាយរឿងក្បាលទូក្តិតអត់មានជាប់នៅក្បាលទូទេពួកគាត់កាលនោះគាត់ចាស់ចាស់គាត់រៀនអាសាហៀនក្បាច់គុននោះនោះគាត់រៀនក្បាច់គុនពីដើមមកនិយាយពីចេញសោមកអោអោគ្មានមកអត់មានអត់មានសោមដោយគាត់បោះក្បាច់វាទៅតាមជើងច ਵਾ នោះមកហើយស្រោតាមជើងនោះទៅតាមជើងច ਵਾ នោះហើយបងមើលតាមទូកនីមួយមួយទៅតាមជើងច ਵਾ ទាំងអស់បាទអត់ទេបាទហ្នឹងយល់របស់ខ្ញុំខ្ញុំមើលទៅឃើញអញ្ចឹងទៅតាមជើងច ਵਾ រហូតអ្នកដាក់ហក់ទៅក៏ជើងច ਵਾ ហ្នឹងហើយគេហាមហើយដោយឯងទឹកក្តៅនេះគេថាទឹកបដូរនិស័យអូបាទហ្នឹងទឹកបដូរនិស័យដោតបានណាហ្នឹងក្តៅជ្រុងងាប់អំទូកហ្នឹងមិនធ្វើលេងទេអំទូកហ្នឹងហើយអញ្ចឹងគេអត់ទៅប្រើទេអាហ្នឹងអត់មិនយ៉ាងអើក្មេងៗនឹងធ្វើម៉េចយើងទៅខាត់វាមិនកើតមិនក៏វាទៅខ្លះដែរមិនមែនទៅទេនឹងវាអញ្ចឹងដែរតែវាលឿនណាស់ងែលេងយកកលេងយកតែវាលឿនណាស់ងែហើយជា50ឆ្នាំមកខ្ញុំបើលេងទូកហ្នឹងហ្នឹងតែគាត់បានជាមុខកាយទេអូមកទៅរស់ប្រាំងបោះប្រាំងរស់ប្រាំងទៅរស់ប្រាំងមកកំណត់ម៉ោងកំណត់ពេលស្មើម៉ានមកដល់ពីដើមលេងបាយកញ្ចប់បាទឥឡូវនេះអត់ទេអត់លឿនអត់ទៅទេអត់លឿនអត់ទៅទេពីដើមខ្ញុំលេងបាយកញ្ចប់បិចនឹងចាយតែ5-10រៀល3ថ្ងៃចាយអត់ផង